បើស្រឡាញ់បើអាណិតបើពេញចិត្តបើជឿទុកចិត្តសម្ដេចហ៊ុនសែនសូមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាសូមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលមានរូបទេវតាបែបផ្កាជាសញ្ញាសម្គាល់មានលំដាប់លេខរៀងទី4នៅលើសន្លឹកឆ្នោត